ក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី26ខែសីហាឆ្នាំ2021នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី26ខែសីហាដល់ថ្ងៃទី1ខែកញ្ញាឆ្នាំ2020ក្នុងសេចក្តីជូនដំណឹងក្រសួងបានបញ្ជាក់ថាតាមរយៈការតាមដាននៃការវិវត្តនិងប្រែប្រួលជាបន្តបន្ទាប់នៃស្ថានភាពអាកាសធាតុសង្កេតឃើញថាច្រឡងសម្ពាធទាបនិងខ្យល់មូសុងនិរដីមានឥទ្ធិពលខ្សោយមកលើប្រជាជនជាតិកម្ពុជា ស្ថានភាពបែបនេះធ្វើឲ្យមួយបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបៈបរមាមានពី23ទៅ31អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេចាប់ពីថ្ងៃទី26ដល់ថ្ងៃទី27ខែសីហាបណ្ដាខេត្តនៅភាគកណ្ដាលនិងភាគពាយ័ព្យអាចនឹងមានភ្លៀងធ្លាក់តិចបន្ទាប់ពីនោះនឹងអាចមានភ្លៀងធ្លាក់រីប៉ាយនៅក្នុងកម្រិតពីខ្សោយទៅបង្គួរ សម្រាប់បណ្ដាខេត្តដតីទៀតអាចនឹងមានភ្លៀងធ្លាក់តិចពីបណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកនិងខ្ពង់រាបអេសានសីតុណ្ហភាពអបៈបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេនិងអាចមានភ្លៀងធ្លាក់រីប៉ាយនៅក្នុងកម្រិតពីខ្សោយទៅមធ្យម 3. បណ្ដាខេត្តនៅតំបន់មាត់សមុទ្រសីតុណ្ហភាពអបៈបរមាមានពី23ទៅ27អង្សាសេសីតុណ្ហភាពអតិបរមាមានពី94ទៅ31អង្សាសេនិងអាចមានភ្លៀងធ្លាក់តិចក្រសួងក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋសូមប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមាននៅផ្នែកមួយចំនួននៃបណ្ដាខេត្តស្ថិតនៅតំបន់វាលទំនាបភាគកណ្ដាលនិងភាគពាយ័ព្យ